ជំរាបសួរអ្នកនរគ្នាខ្ញុំបាទ MT បាទថ្ងៃនេះខ្ញុំនឹងមកសម្រាយរឿងអូគីទៀតហើយបាទមិនតែមុននឹងចូលវីដេអូរបស់យើងកុំភ្លេច like និង subscribe ម្នាក់មួយផងបាទដើម្បីកុំឲ្យខាតពេលយូរយើងចូលទៅមើលសាច់រឿងរបស់យើងទាំងអស់គ្នាបាទដំបងឡើយនោះយើងឃើញតួអង្គអូគីជាមួយនឹងតួអង្គជ័យរបស់យើង បាទគឺទូតកកអងអីហូបអាលីងបាទអូគីរបស់យើងឥឡូវគឺក្រមែនតែនគឺរោតែមកហូបក្នុងទូហូបមិនបានផងពេលអូគីក៏បានងាកចុះងាកឡើងក៏ឃើញមាននំមួយពេលយកយកនំមកកាត់ចែកគ្នាទៅពេលអូគីក៏ក៏ឲ្យនំនោះទៅឲ្យចែករបស់យើងចែករបស់យើងគឺខូចមែនតែនគឺអត់ព្រមហូបនំនោះទេគឺហូបទាំងមូលតែម្ដងបាទអូគីចិត្តឲ្យក៏ហូបដែរគឺហូបទាំងអស់អត់មានតឲ្យអូគីមួយតែម្ដងតែពេលពីរនាក់នោះ ក៏បានអស់អស់អីគិតបាទទៅខ្វេះកូនជ្រូកមកឃើញមានកាក់មួយដល់ពេលយកយកកាក់ហ្នឹងដើម្បីទៅទិញឆ្នោតបាទមានឆ្នោតលក់ទៀតបាទដើម្បីយកទៅទិញឆ្នោតគឺរបស់ឆ្នោតលេខឆ្នោតរបស់គេគឺលេខ10បាទតែពេលយប់ឡើងគេប្រកាសលេខឆ្នោតអំពីអ្នកឈ្នះគឺលេខប៉ុន្មានអីប៉ុន្មានអញ្ចឹងទៅតែពេលហើយមើលទូទួចុះឡើងចុះឡើងលេខលេខឆ្នោតហ្នឹងចេញលេខ10បាទ តែពេលឲ្យពីរអ្នកហ្នឹងគឺមើលបើកភ្នែកប្រពន្ធពងមន់ថាអឺមែនអត់មែនអត់លេខ10មែនអត់អឺលេខ10មែនអឺពេលគេសម័យសម័យឯងសម័យសម័យថាគេគេចាក់អីគេចាក់លេខ10ហ្នឹងត្រូវបានបានឡានមកអីផងបានចំណីអាហារហូបគ្រប់គ្រាន់បាទគឺលុយធំលុយពេញផ្ទះតែម្ដងបាទគឺពួកគេសម័យវែងឆ្ងាយខ្លាំងណាស់បាទតែពេលมันมันយូរប្រហែលបាទឌីឌីរបស់យើងក៏បាន ឆក់ស្លឹកកាតហ្នឹងទៅទៅមើលបាទគេអត់ដឹងដែរតែពេលអាកាឡាតពីរនេះក៏ហុចដៃមកអាមួយនោះតែពេលចេករបស់យើងក៏ក៏បានកញ្ឆក់មកតែពេលហើយអូគីរបស់យើងក៏យកក៏នាំចេកហ្នឹងទៅកន្លែងឆ្ងាយឆ្ងាយអញ្ចឹងទៅពេលពីរនាក់ហ្នឹងចូលកែវផងអីផងតិចទៀតគេថាតិចទៀតបានបើករង្វាន់ហ្នឹងណាស្អែកហ្នឹងបានបើករង្វាន់ហើយហើយពេលគេចូលកែវចោះចូលកែវឡើងបាត់ស្លឹកឆ្នោតហ្នឹងតែពេល អាពីរនាក់នោះវិជាឲ្យ DD ទៅទៅយកទៅពេលឲ្យចែកក៏បានដេញចាប់ផងអា DD ហ្នឹងក៏បាននេះទៀតដេញដេញនេះហ่ะរត់ហ្មងរត់រៀងលឿនដែរទៅពេលឲ្យចែករបស់យើងចាប់បាត់ចង់បានទេទៅពេលរត់បុកទ្វារអាមួយនោះកិច្ចតាន់បាទចែករបស់យើងក៏ក៏កប៉ែតដូចនេះហ្មងវាអូគីរបស់យើង ស្ទាក់វានៅមុខចដើមានអីស្ទាក់អត់បានទៀតទៅពេលឲ្យដេញផងអីផងទៅពេលចៃរបស់យើងយកញូវាយមានអីវាយចំអូគីរបស់យើងបាទបាទពេលអាអាឌីឌីហ្នឹងនៅនៅតែរត់ទៅពេលហើយនេះរត់កញ្ឆក់បានហើយគេគេចុះមកដល់ក្រោមបាទគេចុះមកដល់ក្រោមគេចុះទាំងយឺតយឺតទៅពេលមានអីអូគីរបស់យើងជីចដើយន្តចុះមកពេលសល់ស្លឹកឆ្នោតហ្នឹងនៅក្រៅអាមួយនោះកញ្ឆក់ឆ្នោតទៅអូគីរបស់យើងក៏បានដេញចាប់ចឹងទៅ តែពេលចែករបស់យើងអូដូចចលេនហ្នឹងត្រូវចដៅយន្តនេះដល់ពេលហើយអាឌីឌីរបស់យើងក៏បាននេះបានប្រកបគ្រាប់បែកនៅក្រុមហ្នឹងចែករបស់យើងក៏បានលើកមើលមកមានអីខ្ទុះម៉ាំងខ្មៅអលីងបាទខ្មៅខ្លួនដូចស្អីហ្នឹងតែពេលហើយគេទាញគេទាញឃើញមកគេឃើញគេឃើញចែករបស់យើងនេះថត selfie ដោយស្លៀកលីអូបាទ តែស្លៀកលីអូផងទៅពេលអាអានោះរត់ទៅដល់យកឲ្យយកឲ្យគ្នាវាតែមកវាបដិសេធវាចង់ឲ្យវាចង់ឲ្យអាពីរកលាតពីរនោះឯណាតែពេលពីរអ្នកនេះក៏លោបមើលចោះឡើងចោះឡើងគឺវាអត់ឲ្យទេបាទពេលហើយអាពីរអ្នកនោះវាវានេះទៀតវាចេញមកទៀតធ្វើដូចធ្វើខ្លួនឯងណាដូចគោជុលហ្នឹងគោគេចង់ជុលគ្នាបាទពេលដេញចុះដេញឡើងមែនអីបាទនេះ ធ្វើធ្វើនឹងនេះអូចែកចែកយើងណាបាទនេះហុយសែងតាមច្រមុះផងអីផងទៅពេលហើយគេរកគេរកកាត់គេរកកាត់អាស្លឹកឆ្នោតហ្នឹងមានចែករបស់យើងឈប់ភ្លាមធ្វើឲ្យអូគីរបស់យើងនេះប៉ើងពីប្អួចនៅមកចូលផ្ទះរបស់ឆ្កែខ្មៅនេះឈ្មោះថាបបបាទពេលមាននេះឆ្កែខ្មៅហ្នឹងមានវាយអូគីរបស់យើងវាយចុះវាយវាយឡើងបាទតែពេលឌីឌីរបស់យើងគឺគម្រាមចែករបស់យើងបាទគឺឲ្យ គឺឲ្យធ្វើអ្វីដែលគាត់បញ្ជាបើអត់ហ្នឹងគឺកាត់ស្លឹកឆ្នោតចោលហ្មងបាទហើយពេលអាកាឡាតពីរនេះឃើញហើយវាអបអសាទរឌីឌីរបស់យើងជាខ្លាំងបាទពេលពេលហើយពួកនោះវាឲ្យឌីឌីរបស់យើងបញ្ជាចែក ឲ្យនេះរួមដល់ពេលបើកបាសផងអីផងពេលហើយនេះបាទឲ្យចេករបស់យើងពាក់ឈុតស្រីស្រីរំបាទហើយចេករបស់យើងក៏បានបដិសេធដែរហើយវាក៏ថាទៀតថាបើអត់រំវាអត់ឲ្យនេះទៅទេអត់ឲ្យស្លឹកឆ្នោតយើងទៅទេតែពេលហើយអាកលាត3ហ្នឹងក៏ងាកមកមើលទៀតបាទអូមិនរំក្បាច់ស្រីរំនេះហ៎របៀបប្រុសរំបែកស្លុយដល់ពេលរំចុះរំឡើងពួកនោះក៏បានបោះឈុតស្រីឲ្យមកបាទតែពេលហើយពួកវាក៏ចាក់បត់ស្រីឲ្យចែករបស់យើងនឹងរំចុះឡើងចុះឡើងអញ្ចឹងណាតែរំរំក៏កលេសដៃផងអីផងបាទនេះកវីកវីជាកេះផងគឺថាកាច់មកស្អាតបាទដល់ពេលឲ្យចែករបស់យើងធុញមែនទែនបាទដល់ពេលពួកនោះគិតតែឈោសោចមានអីចែករបស់យើងតរំអត់ដឹងថាពួកនោះវាចូលបន្ទប់អស់ហើយបាទដល់ពេលចែកងាកមកម្សាទៀតគឺចូលបន្ទប់ហើយដល់ពេលអូគីរបស់យើងគឺជាប់មុខអីអស់ហើយបាទដល់ពេលពួកនោះដូចចេញពីបន្ទប់ទឹកអញ្ចឹងណាបាទហើយដើរចេញមកសោចចេករបស់យើងផងអីផងទៅពេលអូគីរបស់យើងឃើញចេកស្លៀកសម្បុតអញ្ចឹងទៅសោចបងមិត្តភក្តិគ្នាឯងវិញបាទតែពេលឥឡូវអា3នាក់ហ្នឹងយកស្លឹកឆ្នោតមកហើយវានឹងបានវាតិចទៀតវាថាវាបានលុយណាតែពេលមេឆ្នោតថានោះណារង្វាន់ទៅពេលទៅបានណាម៉ាស៊ីនហាត់ប្រានពេលអាឌីឌីរបស់យើងគាត់គេថាខ្ញុំអត់ព្រមយកឯនោះពីអ្នកនោះមើលអីនោះតែពេលអាឌីឌីហ្នឹងរត់រត់ចោលគ្នាឯងបាទតែពេលហើយបាទចាប់បណ្ដោយអញ្ចឹងវីដេអូរបស់យើងគឺមានតែប៉ុណ្្នឹងឯងបាទអរគុណគ្នាយើងមែនទែនសម្រាប់ការមើលវីដេអូនេះតាំងពីដើមរហូតដល់ចប់ជួបគ្នានៅវីដេអូក្រោយៗទៀត bye bye.